ំនត់ហេតុក្នុងជំរឿបេះដូងអ្វីដែលបានគាត់ត្រូវជាសំដីបោប្រាអូនថាសពកាប្រងើចូលចិត្តកាណេបនិតពេលអបសុខទើបរបអូនដឹងខ្លួនឯងពេលសូសេរឿងស្នេហាបានយកបេះដូងខ្លួនដាក់ទុំពួរចុងក្រោយចាំអូនចាំយូរពេលអ្នកគូស្រីយូរសុខគ្នាគូស្នេហាជាវិញស្នេហាឈឺហើយឈឺហើយយូរហើយទាំងភ្នែកដែលយូរលុបមិនជ្រះអក្រើកមិនស៊ីគេឆ្លងបាំងចង់ការឈឺចាប់មិនដល់ពាក្យពីពួកអូនសែនក្រុមចិត្តពួកព្រមស្នេហាឈឺហើយឈឺហើយយំហើយទឹកមេដែលយំជាបើមិនជារោគពោះបេះដូងតាំងចិត្តថាត្រូវលែងដៃលើកទូងឲ្យអូនចាចេញបន្ថយអត្រាសងស្នេហ៍ជាថ្មីសេរឿងស្នេហាបានយកបេះដូងខ្លួនដាក់ទុំពួរចុងក្រោយចាំអូនចាំយូរពីបិទភ្នែកព្រួយស្រីយូរសុខយ៉ាងមានគូស្នេហាជាវិញស្នេហាឈឺហើយឈឺហើយយូរហើយទុកមេដែលយំលុបមិនជ្រះអក្រើកមិនស៊ីធ្វើឆ្លងបាញ់ចង់ការឈឺចាប់មកដល់ពីពីពីអូសើមក្រុមចិត្តពីប្រមាណអូស្នេហាឈឺហើយឈឺហើយយំហើយទឹកមេដែលយំជា